គណៈបកនយោបាយចំនួន6ដែលធ្វើបង្កើតកឡោមមកនេះបានចាត់បដាមចងសម្ព័ន្ធភាពនឹងគ្នាដើម្បីត្រៀមបង្កើតគណៈបកប្រឆាំងដ៏ធំមួយចូលរួមប្រគួតប្រជែងជាមួយនឹងគណៈបកកណ្ដាលសម្រាប់ការបោះឆ្នោតជាតិអាណត្តិទី7នៅឆ្នាំ2023ខាងមុខនេះគណៈបកទាំង6ដែលបានចងសម្ព័ន្ធភាពនឹងគ្នារួចរាល់នោះរួមមានគណៈបកកែតម្រង់កម្ពុជាគណៈបកភ្លើងទៀនគណៈបកប្រជាធិបតេយ្យមូលដ្ឋានគណៈបកកម្ពុជានិយមគណៈបកកម្លាំងប្រជាធិបតេយ្យនិងគណៈបកបំណងពររដ្ឋ គណៈបកទាំងនោះភិកចរានគឺជាគណៈបកដែលកើតចេញពីអតីតមន្ត្រីរបស់គណៈបកសង្គ្រោះជាតិតែម្ដងលោកអ៊ុតសរំប្រធានគណៈបកបំលងពរដ្ឋបានសរសេរនៅលើគណនី Facebook របស់លោកថាការចាប់ដីគ្នានេះដោយសារតែគណៈបកទាំង6មានគោលនយោបាយស្ទើរតែដូចគ្នានិងមានទិសដៅដើម្បីជាតិមេត្តាភូមិតែមួយតែប៉ុណ្ណោះលោកថាការបកកាត់គណៈបកធំមួយនេះទៅពេលអនាគតគឺត្រូវរងចាំមើលអំពីរបៀបនៃការធ្វើកាយជាមួយគ្នាសិន នៅសព្វបច្ចុប្បន្នគណៈបកទាំង6នៅមានចំនួនខ្វះចន្លោះដែលមិនទាន់យល់ចិត្តគ្នាមួយចំនួនដោយជិការលុបបំបាត់ចំនួនផ្ទៃក្នុងរបស់បកក្នុងការខ្វែកនិងការបែងចែកទួនាទីអំណាចដែលបណ្ដាគណៈបកមួយចំនួនធ្លាប់កើតមានឡើងលោកបានថែមថាការចាប់ដៃគ្នានៅពេលនេះនៅមិនទាន់អាចបញ្បង្ហាញបានថាគណៈបកទាំង6អាចជ្រកក្រោមស្លាកបកតែមួយនឹងដើរលើស្ពានតែមួយបានដល់អីទេពលគឺត្រូវរង់ចាំមើលរបៀបធ្វើការជាមួយគ្នាសិន លូចន្ទរវ៉ាត់សហស្ថាបនិកគណៈបកកែតម្រង់កម្ពុជាបានប្រັບផ្សាយព័ត៌មានក្នុងស្រុកថាគណៈបកទាំង6បានជួបពិភាក្សាគ្នារួចរាល់ហើយដើម្បីចងសម្ព័ន្ធភាពជាមួយគ្នាក៏ប៉ុន្តែការបង្រួបបង្រួមទៅជាគណៈបកធំមួយនាពេលអនាគតខាងមុខនេះកំពុងស្ថិតក្រោមការពិភាក្សាបន្តទៀតលោកថាគណៈបកទាំង6មានចន្ទៈរួមក្នុងការចងសម្ព័ន្ធភាពនឹងគ្នាដោយបានឯកភាពគ្នាថានឹងចេញសេចក្តីថ្លែងការណ៍រួមគ្នាទៅលើបញ្ហាដែលបកកត់ថាជាបញ្ហារួម លោកថាគម្រោងបង្កើតគណៈបកធមមួយដើម្បីប្រមូលកម្លាំងគ្នាប្រគួតប្រជែងជាមួយនឹងគណៈបកកណ្ដាលអំណាចគឺมันអាចកើតតวนការបោះឆ្នោតគុំសង្កាត់ឆ្នាំ2022នោះទេបកនឹងមានចំនួនជាបន្តបន្តទៀតដើម្បីចเฉេចអំពីការរៀបចំគូចម្ហោនឹងច្រកក្រោមស្លាកបកតែមួយសម្រាប់ការបោះឆ្នោតជាតិឆ្នាំ2023ខាងមុខនេះចំណែកបណ្ឌិតមាសនេះអ្នកសិក្សាស្រាវជ្រាវអំពីការអភិវឌ្ឍសង្គមទទួលស្គាល់ថាការបង្កើតគណៈបកនយោបាយគឺជាឫសរបស់ពលរដ្ឋនៅក្នុងសង្គមប្រជាធិបតេយ្យ ក៏ប៉ុន្តែការបង្កើតគណៈបកដើម្បីតែផលប្រយោជន៍ផ្ទាល់ខ្លួនមិនមានឧត្តមគតិជួយអភិវឌ្ឍជាតិវាជារឿងគួរឲ្យសោកស្ដាយចិត្តម្ចាស់បំផុតចំណែកម न्त्री ឈរឈ្មោះក្នុងគណៈវិធិផ្នែកអង្គគេរបស់អង្គការ Confred លោកកនស្វាងថ្លែងថាទោះបីជាគណៈបកភ្លើងទៀននិងគណៈបកផ្សេងផ្សេងទៀតចូលរួមការបោះឆ្នោតនៅពេលខាងមុខក៏ដោយប៉ុន្តែអាចនឹងមិនទៅរួចដែរគណៈស្ថានការភិបាលនយោបាយបច្ចុប្បន្នមិនមានលក្ខណៈល្អប្រសើរឡើយដោយសារថ្មីថ្មីនេះមេដឹកនាំគណៈបកកណ្ដាលណាចបានប្រកាសទូបស្កាត់ ຕົກជំនົນរួចទៅហើយនោះលោកថាគណៈបពភ្លើងទៀននិងគណៈបពផ្សេងទៀតអាចមានវាសនាមិនខុសពីអតីតគណៈបពសង្គ្រោះជាតិដែលត្រូវបានគេរំលងកាលពីឆ្នាំ2017ប្រហែលនោះទេក៏ត្រឹមដំណាច់ខែមករាឆ្នាំ2022នេះកម្ពុជាមានគណៈបពនយោបាយចំនួន45ហើយដែលត្រូវបានក្រសួងហាផ្ទៃសម្រាប់ឲ្យចប់បញ្ជីចិះផ្លូវការក្នុងបញ្ជីគណៈបពនយោបាយនៅក្នុងក្រសួងហាផ្ទៃកម្ពុជាក៏នឹងរៀបចំការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគុំសង្កាត់អាណត្តិទី5 នៅថ្ងៃទី5ខែមិថុនាឆ្នាំ2022នេះនឹងត្រូវរៀបចំកាកបោះឆ្នោតជ្រើសតាំងតំណាងរាសអាណត្តិទី7នៅឆ្នាំ2023ខាងមុខផងដែរ